cho nên là bông khôi đồng nào sẽ khai nàng đá này bắt đầu bông cho ả đồng bông quay đầy tụi bán xong rồi bắt cái thầy cho mẹ đồng sắp bái đi bông sắp bái đi bông bạn chắc quay dân bán khôi đồng nào tới sắp đồng nào bỏ dân thật thà ọt lối á bán tới free chụp chùm tụi xa bông con mất cái anh em bông cho lối xong bình tĩnh bỏ lại cái đồng này cho tụi anh đá nó khám mời đi tâm trang អញ្ចឹងសង្ឃឹមថាលើកក្រោយនឹងមានប្រមូសិនទាំងទៀតទេពីគេអញ្ចឹងសង្ឃឹមថាលើកក្រោយមិនថាលើកក្រោយចូលឆ្នាំខ្ញុំបិណ្ឌឬក៏មានបុណ្យទានអញ្ចឹងដល់បើថាគេសបត់មានកម្មវិធីចែកសបត់ឡើងហ្វ្រីអញ្ចឹងនឹងល្អដូចឆ្នាំក្រោយអញ្ចឹងអរគុណច្រើនបងជូនពរឲ្យដំណើរសុខភាពចូលឆ្នាំថ្មីសុខបាយទាំងអស់គ្នាអរគុណបាទសួស្តីបងបាទឈ្មោះតារាបងបងឈ្មោះដំណើរតែខែណាដែរទៅពោធិ៍សាត់បង បាទបាទអញ្ចឹងថ្ងៃហ្នឹងបងអាចធ្វើដំណើរទៅជាមួយនឹងបងស្រីវាគេស្បុតហ្វ្រីហ្នឹងបងណាអញ្ចឹងមានអារម្មណ៍បាយដែរមានអារម្មណ៍ថាសុបាយរីករាយព្រោះបានទៅលេងបងប្អូននៅស្រុកផងហើយណាមួយយើងបានកាដូពីហ្គេមស្បុតផងព្រីផងអញ្ចឹងលុយនេះសល់ខ្លាចទីណាក្រុមហ្នឹងបាទសល់តែទៅអីដែរយើងត្រូវហើយទិញហ្គេមស្បុតអូបលេង អរគុណថាចង់អរគុណគាត់ជាបាទបាទខ្ញុំមានអារម្មណ៍ថាចង់អរគុណតដល់ក្រុមហ៊ុន Gensbert ដែលបានមានកម្មវិធីព្រីឡើងក្រុងដល់បងប្អូនយើងជាច្រើនហើយចង់សំណូមពរឲ្យ Gensbert នឹងបន្តការធ្វើប្រូម៉ូសិនបែបនេះរៀងរាល់ឆ្នាំដើម្បីដល់ជាបងប្អូនយើងបានស្រួលអស់នេះបាទហើយក៏សូមជូនពរដល់ Gensbert ឲ្យកាន់តែរីកចម្រើនតរមុខបាទអរគុណច្រើនបងបាទខ្ញុំបាទឈ្មោះឆានខាលីជាប្រធានរដ្ឋបាលនិងជំនួយរបស់ក្រុមហ៊ុន Gensbert ដែរមូលហេតុអីបានដែលបងផ្ដល់ការដឹកជញ្ជូនដោយការបង្ការពីបងប្អូនជាពលរដ្ឋបាទដូចជាគោលបំណងច្រើនហើយដែលយើងបាននិយាយហ្នឹងគឺ ចង់ឲ្យមានវប្បធម៌មួយក្នុងការចែករំលែកគ្នាហើយយើងឃើញថាទូឆ្នាំថ្មីយើងជាច្រើនណាបងប្អូនយើងគាត់ធ្វើដំណើរទៅតាមទីឋានរបស់គាត់សុខដំណើររបស់គាត់នៅឆ្ងាយឆ្ងាយណាហើយពិសេសគណៈកម្មការគណៈនាយកបងប្អូនយើងក៏បានមានកំណត់ថាអូនឹងចង់រៀបចំធ្វើកម្មវិធីមួយឡើងដើម្បីជួយអបអរជូនពរឆ្នាំថ្មីដល់ប្រជាជនយើងអញ្ចឹងយើងចាប់ផ្ដើមរៀបចំឡានក្រុងចែកសម្បត្តិព្រីទៅតាមខេត្តក្រុងផ្សេងៗបាទ បងសម្រាប់ការជូនប្រជាពលរដ្ឋនេះយើងជូនទាំងទៅជូនទាំងមកឬក៏ជូនតែទៅទេបាទយើងជូនតែទៅទេអញ្ចឹងទាំងថ្ងៃនេះ12នេះយើងចេញតែមួយថ្ងៃនេះទេបាទហើយការធ្វើនេះគឺជាធ្វើជារៀងរាល់ឆ្នាំឬក៏ធ្វើតែឆ្នាំនេះទេបាទយើងនឹងគិតមើលសិនយើងអត់ទាន់ថាឆ្នាំក្រោយយើងធ្វើទេប៉ុន្តែបើសិនជាលទ្ធផលជោគជ័យល្អយើងនឹងគិតមានផែនការនឹងបន្តទៀតនៅថ្ងៃក្រោយ បងប្រធានអាចឲ្យដឹកមកលេងថាឡានដល់សន្ទុះប្រកក្រានយ៉ាងនេះនេះតើក្រុមហ៊ុនត្រូវចំណាយថវិកាប្រមាណសម្រាប់ជួលឡានជូនបងប្អូនយើងបាទយើងចំណាយថវិកាប្រហែលជាជាង 50,000 ដុល្លារដើម្បីជួយសម្រួលដល់បងប្អូនយើងដែលគាត់ធ្វើដំណើរទៅខេត្តឆ្ងាយៗហ្នឹងប្រហែលចាំកាក់ឡានណារយ៍មានបងតាមការប្រឡប់របស់ជួលប្រជាពលរដ្ឋទាំងអស់នោះដោយការគ្រប់គ្រងថាគាត់មានចំនួនរហូតដល់ 5,000 ដុល្លារបាទបាទសម្បត្តិយើងមានត្រឹមតែ 5,000 ដុល្លារទេអញ្ចឹងយើងអត់មានសម្បត្តិលើសពីហ្នឹងទេតែយើងបានចែកជូនគាត់អស់ហើយបាទយើងបានចែកជូនគាត់អស់នៅថ្ងៃទី 8 ប្រហែលថ្ងៃមុនបាទអញ្ចឹងបងប្អូននៅតាមខេត្តហ្នឹងគាត់បានមកយកគ្រប់អត់មានសល់អីទេ